Yeah.
កម្មមនិតិតេបតកតាបតកនាកម្មានិលបានតេបតកេនេយ៉ាងតុងឯកឡាតានាបច្ចេកានាយ៉ាងបរិញ្ញអរំតានាចតេចេនរកម្មយ៉ាងទីyeah
សាគ្រូបាយណាស់ហើយកំភឿនតាមកំបកបងហើយបកបងលោកយ៉ាងអូនអាយរងយ៉ាងអមសុខទេណាអូអូកែពីមកនិយាយថាថាតាគេមកពីជំនទីស្ទះបងប្រកាសបងឆ្លងអត់បងដែរទៅឲ្យយើងប្រកាសបងជួយមកទៅយកបានទៅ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 យកសុខាការទៅសូមបានកន្លែងទុតិយនងកងណាធ្វើដំណើរតាមផ្លូវក៏បានសុខភាពល្អអាយុយឺនយូរអរិយ័យ
ព្រមទាំងព្រមព្រមបាទសូមផងហើយបណ្ដការយុគណាមកព្រះបរិយាបិទ្ធិលានបូធានិយាយទេសនានេះទេសនាចូលបច្ច័យណាមកចូលបានបាទសាធុសាធុនិយាយទាំង3នេះបាទបច្ច័យនឹងកម្មអ្នកផលពុនជោគកនឹងពុនតាតាំងទីវត្តសម្រិទ្ធជ័យនេះសូមលោកមហាប្រសាទជូនដល់គ្រប់ប្រការរបស់លោកយាយដែលបាយកាយចំណេញកាន់លោកខាងមុខសូមគាត់ទទួលអនុមោទនាផ្នែកផ្នែកទៀតសូមឲ្យលោកយាយទាំង3នឹងគ្រួសារទាំងអស់បាននៅពុទ្ធពរគួរប្រការគួរអាយុវណ្ណៈប្រកាសតលៈនឹងសម្បត្តិ3ប្រការគឺសម្បត្តិលោកសម្បត្តិទេវតាសម្បត្តិថ្លៃថ្លាគឺព្រះនិព្វានបាទលោកយាយទាំង3ប្រកាសនៅសម្បត្តិណាសូមសម្ដេចដោយក្តីថ្លាសូមអនុមោទនាជួយទៅសັບជួយនឹងចម្រើនបាទសូមបាទអរស្វាគមន៍ពីឆ្នាំនេះក្នុងមហាកសលជូនដល់ពុទ្ធបរិយារបស់បងបានបែកកាយជំនឿកាន់នៅខាងមុខសូមគាត់ទទួលអនុមោទនាថ្ងៃទីបងបងនឹងគ្រួសារបានពុទ្ធពរគុណប្រកាសជាយុវណៈសុខៈពលៈនឹងសម្បត្តិបាទសូមប្រប្រៃណាលោកយាយមានបានរួចជាតិទីណាតបសម្ដីលោកយាយក្នុងចាំក្នុងព្រះតាបានសម្បត្តិពុទ្ធពរម្ដងមួយលើយុវណៈព្រះអរិយមន្តីទីដាក់3ទីឡាណមោទនាតាទុសាទុប្របីណាមារិយាធិរថ្លាបានបច្ច័យបូជាធរទីខាងក៏ត្រូវបានសម្បត្តិពុទ្ធពោកលាយគុណមកាគឺយូនសុភៈបលៈបរិយាទី3គឺត្រូវឲ្យលមូលទនីអានទុសាទាំងសុមៀងកលៀងណានិយាយទាំង4មានសិទ្ធិបានបច្ច័យចាំអ្នកផលនៅសងសំដែងធម៌នៅវិទ្យាទេសនានេះព្រមឲ្យលោកយាយបាននៅគោគួរប្រកាសគឺអាយុវណ្ណៈសុខៈបលៈនិងសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិថ្ងៃខាងគឺព្រះទានរបស់លោកយាយទាំង4ត្រូវថានៅសម្បត្តិណាសូមឲ្យសម្រេចដោយសេចក្ដីណាសូមអនុមោទនាបាទពុទ្ធោប្របីណាខ្ញុំត្រូវមានវិធីត្រាស់ថ្លាមកបច្ច័យយកមកចូលចាប់ពីអង្គជួយធម៌ទីស្នាក់ក្នុងបានសម្បត្តិមុខទទួលឡើយបណ្ដាការអាយុរបស់ព្រះបលៈហើយពីការក្នុងនេះក៏ឡើងទៅទៅតាសាទរសាទរណាលោកយាយមកទទួលនៅព្រឹកព្រឹករបស់អ្នកចូលចាំអ្នកផងក្នុងប៉ុនតាសាទរសាទរណាព្រះអង្គបានជួយដល់ប្រជាជនទាំងអស់ហើយក៏បានជួយដល់ប្រជាជនទាំងអ្នកនឹងសម្បត្តិទៅប្រការគុណសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិឯកាគុណសម្បត្តិដែលលោកយាយបានតាមទៅប្រៃដល់ព្រះជំនឿព្រះតាមឯកាទៅសម្បត្តិនេះអូតាទុសាទុប្របីណាលោកយាយតាមពុទ្ធព្រះអ្នកដែលទទួលជ្រាបថាបច្ច័យមើលជាធម៌ទេសនាក៏ត្រូវបានទុកនៅពុទ្ធពោចាឡាយប្រកាសទៅកតរោក្រមយោវធនាយវនោសង្កញ្ញាខតិយាភូតានោបាបារិវណាប្រសើរការព្រួយវេណន្តំទៅសម្រួយអ្នកទាំងឡាយស្វាមរតនត្រៃនោះចូលតាមវិស័យបានត្រៃសោកចូលមកនៅសាសនាទៅសម្រួយបានត្រៃសោកបរិញ្ញាទាំងឡាយទៅជាទឹកចម្រើនអាទៅលើ
សាទូសាទូនេះអ្នកទទួលនៅប្រទេសបានចែកចាំអ្នកផលគុណព្រះគាត់គាត់សម្រាប់ពីគេនឹងគុណការសម្បត្តិចំនួនមហាសន្តិទីរបស់ការរៃរបស់ទូនេះដែលបានប្រៃចំណេញលោកខាងមុខនឹងគាត់ទទួលអនុមោទនាមកថ្ងៃទីទៅមកអ្នកប្របីបាននៅពុតកោដូចប្រការធ្វើអាយុវណ្ណៈសុខៈតលៈនៅសម្បត្តិបីគឺសម្បត្តិលោកសម្បត្តិទេវតាសម្បត្តិក្រៃការទូប្រាំវាអ្នកប្របីប្រការនៅសម្បត្តិណាសម្ួយសម្រាប់ដូចទេណាសូមអនុមោទនាបាទសម្រាប់ជំនាញថ្មីនេះខ្ញុំនៅមហាបតតជំនួសប្រការរបស់ជំនាញដែលបានតែគិតនេះគឺសាអបបាននៅគុតកោគួរសាគឺយុវណៈសម្បត្តិក្នុងសម្បត្តិប្រការទីសម្បត្តិលោកសម្បត្តិទេវតាសម្បត្តិក្រៃការទូប្រាំវាបាទលោកយាយតពីសុខណានៅសម្បត្តិណាមួយក៏សម្រាប់ដោយស្រីណាសសូមអនុមោទនាជួយសកជួយមួយដែរបាទបាទរួចចាប់ត្រីទៅជាមកដែរតាមមានដល់ប្អូនដល់អត្តម៉ាយតាមក្នុងពុយអត្តម៉ាដល់ទេញ៉ាតាមបរិយាបងប្អូនមកដែរតែញោមពូយើងជន់ស្រីបាទបងមកដែរបាទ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 ប